In this series called Powerful People, we will have a new preacher every Sunday that will take a character from the Bible and share how they learned lessons from it and how they applied it into their own lives to become more courageous. So please enjoy this message. I want to talk tonight about Saul and David. ខ្ញុំចង់អធិប្បាយព្រះបន្ទូលផងព្រះអង្គនៅយប់នេះតាក់ទងជាមួយនឹងសូលហើយនិងដាវីត Two amazing people មនុស្សអស្ចារ្យពីរនាក់ that God has chosen. ដែលព្រះអង្គព្រះជាម្ចាស់ជ្រើសរើសពួកគាត់ And now we can learn from them. ហើយឥឡូវនេះយើងអាចរៀនអំពីពួកគាត់បាន Are you ready? បងប្អូនត្រៀមខ្លួនហើយនៅ Good.ល្អ Be careful how you think. Your thoughts make you the person you are. នៅក្នុងគម្ពីរបានចែងបែបនេះចូលកូនថែរក្សាចិត្តគំនិតដោយប្រុងប្រយ័ត្នត្បិតគំនិតរបស់កូនយ៉ាងណាជីវិតរបស់កូនក៏យ៉ាងនោះដែរ Be careful what you think. ចូលប្រុងប្រយ័ត្ននៅអ្វីដែលយើងគិត Because you will become the person that you think about. ព្រោះថាយើងនឹងខ្លាចជាអ្វីមួយដែលយើងគិតអំពីការនោះ Who are the people that we think about? តើនរណាដែលយើងកំពុងគិតអំពីហ្នឹង The people that we see. តែគឺជាម្នាក់ដែលយើងឃើញផ្ទាល់ Who are the people that we see? តើនរណាដែលយើងឃើញហ្នឹង The people around us, គឺមនុស្សនៅជុំវិញយើង our parents, ឬក៏ឪពុកម្ដាយយើង our brothers and sisters, បងប្អូនប្រុសប្រុសស្រី our យើង cousins, បងប្អូនជីដូនមួយយើង the people in our class, ហើយមនុស្សនៅក្នុងថ្នាក់របស់យើង where we work. នៅកន្លែងការងាររបស់យើង And everybody knows ហើយគ្រប់គ្នាបានដឹងជា not everybody makes you better. មិនមែនគ្រប់គ្នាទាំងអស់ដែលយើងជួបនឹងធ្វើឲ្យយើងល្អប្រសើរឡើងទេ And now we are living in a special time ប៉ុន្តែឥឡូវនេះយើងកំពុងតែរស់នៅក្នុងសម័យកាលមួយដែលពិសេស that was different 20 years ago, តែខុសប្លែកយ៉ាងឆ្ងាយកាលពី20ឆ្នាំមុន 100 years ago, 100ឆ្នាំមុន 1,000 years ago, 1000ឆ្នាំមុន and now we have new challenges. ប៉ុន្តែឥឡូវយើងជួបជាមួយនឹងឧបសគ្គថ្មី So let me talk about the social media trap. សូមខ្ញុំបាននិយាយអំពីអន្ទាក់នៃបណ្ដាញអ៊ីនធឺណិតឬក៏សង្គមផ្សេងៗ For the first time, young people everywhere in the world, លើកដំបូងហើយដែលជាមនុស្សនៅក្នុងផែនដីនេះទាំងមូល they have the opportunity to watch people they have never met. គេអាចមានឱកាសក្នុងការមើលវីដេអូម្នាក់នឹងដែលគេសឹងតែមិនដែលជួបតទៅសោះ Most of us have more friends on Facebook than in real life. ហើយជាភាគច្រើនពួកយើងនៅក្នុងនេះមានមិត្តភ័ក្តិនៅក្នុង Facebook ច្រើនជាងជីវិតផ្ទាល់ឥឡូវនឹងទៀតដែរ And we like to see what they do. ហើយយើងចូលចិត្តណាស់នៅអ្វីដែលគេធ្វើអីហ្នឹង And it can become dangerous ហើយវាអាចក្លាយជាគ្រោះថ្នាក់មួយបងប្អូន because it's always about comparing. ពីព្រោះភាគច្រើនតែងតែការប្រៀបធៀបគ្នា Who has more likes? គេនិយាយថាតើមានគេចុច like ប៉ុន្មាននាក់ I see it's getting very quiet already. ខ្ញុំឃើញថាបងប្អូន I've not even started. Come ខ្ញុំ on. ប្រធានបទអត់តន់ចូលណាឃើញថាបងប្អូនរៀងស្ងាត់យកចិត្តទៅដាក់នេះ Have you ever checked out your best friend's Facebook and looked if he had more friends than you? តើបងប្អូនធ្លាប់ទេទៅកាន់ Facebook ហើយទៅកាន់មើលមិត្តភ័ក្តិរបស់យើងតើគេមានចំនួន like ច្រើនជាងយើងណា Does she have more followers than me on Instagram? តើនៅក្នុង Instagram ហ្នឹងគាត់មានអ្នក follow ច្រើនជាងខ្ញុំអត់ I hate him because when he posts something, he always has more likes than អូ me. ខ្ញុំអត់ចូលចិត្តម្នាក់ហ្នឹងទៅសោះប៉ុន្តែនៅពេលដែលគាត់បង្ហោះអ្វីមួយគាត់តែងតែទទួលបានការ like ច្រើនជាងខ្ញុំ We can fall into the trap. ដូច្នេះយើងអាចធ្លាក់ក្នុងអន្ទាក់មួយហ្នឹង And the social media can be a trap ចឹងបណ្ដាញអ៊ីនធឺណិតផ្សេងវាអាចជាអន្ទាក់ because we are learning how to be good to make the happy faces. អញ្ចឹងយើងពិសេសយើងចាប់ផ្ដើមរៀនបង្កើតឲ្យធ្វើខ្លួនឯងល្អហើយដើម្បីថតរូបឲ្យល្អ Now we make the ears and the filter and everything funny. ចាប់ផ្ដើម edit អ្វីផ្សេងដើម្បីឲ្យរូបភាពខ្លួនឯងល្អឬក៏ធ្វើជាលក្ខណៈកំ pl ែ And we let everybody know ហើយយើងចង់ឲ្យគេគ្រប់គ្នាដឹង what our coffee looks like before we drink តើ it. អាកាហ្វេដែលយើងមុននឹងយើងញ៉ាំហ្នឹងកំងមកវាមានរចនាសម្ព័ន្ធយ៉ាងម៉េច But nobody takes a picture of the belly afterwards. ប៉ុន្តែតែពិតទៅអត់មានណាគេទៅថតរូបដល់ពេលដែលញ៉ាំកាហ្វេហើយអត់បានទៅថតរូប Because we only want to show the good things, right? ព្រោះពេលច្រើនយើងតែងតែចង់បង្ហាញអ្វីមួយដែលល្អមែនទេ We don't want to show the bad side of our ហើយយើង lives, អត់ចង់បង្ហាញការអាក្រក់នៅប្រព័ន្ធអ៊ីនធឺណិតអំពី our ជីវិតយើង problems. បញ្ហារបស់យើង You know, what you see from your friends on Facebook បងប្អូននៅពេលដែលបងប្អូនឃើញអ្វីនៅក្នុងមិត្តភ័ក្តិតាមរយៈ Facebook របស់យើង is maximum 5% of their good times. ប្រហែលជា5% នៃពេលវេលាល្អរបស់ពួកគេទេ
And then we already start to compare. ហើយចាប់យើងចាប់ផ្ដើមថាអូប្រៀបធៀប Oh, that person is always on holiday. អូម្នាក់នឹងតែងតែវិស្មការរហូត Oh no, why is she in Thailand on a boat? អូឥឡូវមិនក៏គាត់ជិះទូកនៅថៃអញ្ចឹង How can she afford it? ហើយតើគាត់អាច Have you ever said something like បងប្អូន that? ធ្លាប់មានគំនិតបែបហ្នឹងនៅពេលដែលឃើញរូបភាពគេអញ្ចឹង Suddenly there's no joy. Yes, my friend, he got to go to Vietnam. ហើយរំពេចនោះយើងបែរជាផ្លាស់ប្រែទៅវិញយើងអត់ទៅនិយាយថាអូមិត្តភក្តិខ្ញុំទៅលេងវៀតណាម No, អត់ទេអត់បាននិយាយ bad អញ្ចឹង things happen in our heart too. ស្រាប់តែពេលហ្នឹងដួងចិត្តរបស់យើងការអាក្រក់បានកើតឡើង Who knows what I'm talking បង about? ប្អូនយល់ Come ពី on. ខ្ញុំនិយាយហ៎ Little bit, come on. ខំមកបើយល់ល្អ Thank you. Yes, you don't have to be that honest. មិនចាំបាច់ស្មោះត្រង់ទាំងអស់ក៏បានដែរ This is called a comparison game. នេះហើយគេយើងឲ្យឈ្មោះថាលបែងនៃការប្រៀបធៀប And this has been a game since the beginning. ហើយវាបានចាប់ផ្ដើមតាំងពីដើមដំបូងម្លេះ At one time, គឺមានពេលវេលាមួយ God chose the people of Israel ព្រះជាម្ចាស់ជ្រើសរើសប្រជាជននៃអ៊ីស្រាអែល to be his chosen people. ដើម្បីក្លាយទៅជាប្រជាជនដែលព្រះអង្គជ្រើសរើស And he says, I'm going to show the world through the people of ព្រះមានព្រះ Israel បន្ទូលថាខ្ញុំនឹងបង្ហាញឲ្យពិភពលោកបានឃើញតាមរយៈប្រជាជនអ៊ីស្រាអែល how good God is. តើព្រះជាម្ចាស់មានប្រហារតីល្អយ៉ាងម៉េច But the Israelites, ប៉ុន្តែជនជាតិអ៊ីស្រាអែល they compared with the other ពួក nations. គេចាប់ផ្ដើមប្រៀបធៀបជាមួយនឹងសញ្ជាតិដទៃ And they were looking to the others. ហើយពេលគេនោះគេចាប់ផ្ដើមមើលទៅកាន់អ្នកដទៃ They have a king. អូគេមានស្ដេច We don't have a king. មិនក៏យើងអត់ស្ដេច Oh, yes, yes. God, Oh. you are our king. អូប្រកាសណាព្រះអង្គហើយព្រះអង្គពិតជាស្ដេចរបស់ពួកយើងមែន But they have like a man in a crown and some nice ប៉ុន្តែ clothes. សញ្ជាតិនោះគេមានបរិបម្នាក់ដែលអូពាក់មកុដហើយប្រអាវលង្លយ And we just worship a God we cannot see. ចុះមិនចុះយើងថ្វាយបង្គំព្រះដែលយើងអត់មើលឃើញអញ្ចឹង We want a king. យើងចង់បានស្ដេច We want a king like them. យើងចង់បានស្ដេចដូចជាសញ្ជាតិនោះ And they went and they said to God, God, can we not also have a king like the other ហើយជន nations? ជាតិអ៊ីស្រាអែលបានចូលទៅកាន់ព្រះអង្គអើយហេតុអីបានជាយើងមិនក៏មិនមានស្ដេចដូចជាសញ្ជាតិដទៃទៅ God says, you don't need a king. ព្រះអង្គព្រះជាម្ចាស់មានព្រះបន្ទូលថាអ្នកមិនត្រូវការស្ដេចទេ I am your king. យើងហើយគឺជាស្ដេចអ្នកទាំងអស់គ្នា I will rule you well. ខ្ញុំនឹងគ្រប់គ្រងអ្នកទាំងអស់គ្នាយ៉ាងល្អប្រសើរ I am a good king for you. ខ្ញុំគឺជាបិតាជាស្ដេចមួយដ៏ល្អសម្រាប់ You អ្នក don't need to choose somebody. អ្នកទាំងអស់គ្នាមិនចាំបាច់ជ្រើសរើសនរណាម្នាក់ទេ But the Israelites said, no, but we want to be, compared to them, they look at us, we don't have a king. អូជនជាតិថាអូតែព្រះអង្គសញ្ជាតិដទៃគេមានស្ដេច They think we are weak. គេគិតថាខ្លួនសញ្ជាតិយើងវាអន់មើលទៅ And they got back and forth with God. ហើយពួកជនជាតិអ៊ីស្រាអែលបានមានការឆ្លើយតបគ្នាទៅវិញទៅមកជាមួយនឹងព្រះអង្គ And then God says, okay, I will give you a king. ព្រះអង្គក៏មានព្រះបន្ទូលថាអូខេយើងនឹងឲ្យស្ដេចទៅកាន់អ្នក I will choose a king. ខ្ញុំនឹងជ្រើសរើសស្ដេចសម្រាប់អ្នក And God chose Saul, នៅពេលនោះព្រះជាម្ចាស់ព្រះអង្គបានជ្រើសរើសសូល the first king of the Israelites. គឺជាស្ដេចដំបូងនៃជនជាតិអ៊ីស្រាអែល He was bigger than everybody. ហើយសូលគឺជាបរិសុទ្ធមួយដែលធំជាងគ្រប់គ្នាទាំងអស់ He was stronger than everybody ហើយ else. គាត់ខ្លាំងជាងអ្នកដទៃទាំងអស់ He was taller than everybody. ហើយគាត់ខ្ពស់ជាងអ្នកដទៃទាំងអស់ And he was more handsome than everybody ហើយ else. គាត់សង្ហាជាងអ្នកដទៃទៅទៀត Just like the king we want. ដូចជាស្ដេចដែលយើងសម័យចង់បាន So we can say to the other nations, ដែលសញ្ជាតិអ៊ីស្រាអែលនឹងអាចនិយាយទៅកាន់ជាតិដទៃ our king is nicer, អូស្ដេចរបស់ខ្ញុំគឺល្អ our ជាង king is smarter. អូស្ដេចរបស់យើងគឺឆ្លាត He is ជាង stronger. អូគាត់ខ្លាំងជាង God gave Saul the best man to be the king. ចឹងព្រះជាម្ចាស់បានចាប់តាំងសូលគឺជាបរិសុទ្ធដែលល្អសម្រាប់ធ្វើជាស្ដេច Everybody loved him. គ្រប់គ្នាស្រឡាញ់គោរពស្ដេចសូល He was a great warrior. ហើយគាត់គឺជាអ្នកចម្បាំងដែលល្អ But at one point, ប៉ុន្តែនៅក្នុងចំណុចមួយ he got scared សូលមានភាពភ័យខ្លាច because the enemy had Goliath. ពីព្រោះថានៅពេលនោះមានខ្មាំងសត្រូវដែលគេមានយៈកូលីយ៉ាត You remember Goliath? បងប្អូនចាំទេរឿងយៈកូលីយ៉ាតនោះ He was bigger, អូធំមែនតើ stronger, ខ្លាំងណាស់ and he got scared. ហើយសូលចាប់ផ្ដើមមានភាពភ័យខ្លាច And then David came, បន្តមកទៀតដេវីតបានចូលមកដល់ just a teenager, អូគាត់តែជាបរិសុទ្ធវ័យជំទង់ in the education program. ហើយនៅឧទាហរណ៍ថាបរិសុទ្ធវ័យជំទង់នៅក្នុងពន្ធកិច្ចខាងវិស័យអប់រំរបស់យើង And David said, I am not big, ដេវីតគាត់ឈានជើងមកខ្ញុំនិយាយថា I am not strong. ខ្ញុំអត់ខ្លាំងមែន but my God is bigger. ប៉ុន្តែព្រះជាម្ចាស់ព្រះអង្គគឺធំជាង My God is stronger. ព្រះអង្គខ្លាំងជាង Send me. សូមបញ្ជូនខ្ញុំទៅប្រយុទ្ធជាមួយកូលីយ៉ាត So David went and he
killed Goliath. អញ្ចឹងដេវីតបានចេញទៅចម្បាំងជាមួយនឹងកូលីយ៉ាតហើយយកឈ្នះកូលីយ៉ាត David became a very successful warrior. ដេវីតក្លាយជាអ្នកចម្បាំងមួយដែលទទួលបានការជោគជ័យមែនទែន Saul and David went to battle together. អញ្ចឹងសូលហើយនឹងដេវីតទៅវៀនចម្បាំងជាមួយគ្នា Nobody could defeat them. អត់មានណាគេអាចយកឈ្នះពួកគាត់ទេ The two warriors, the king and David. អ្នកចម្បាំងទាំងពីរនោះគឺដេវីតហើយនឹងស្ដេចសូល But then something happened. ប៉ុន្តែអ្វីមួយបានកើតឡើងចេះ One time after a victory, មានពេលមួយបន្ទាប់ពីទទួលបានជ័យជំនះ Saul and David came home, សូលហើយនឹងដេវីតបានត្រឡប់មកផ្ទះវិញ back into the town. មកដល់ទីក្រុងវិញ And then all the ladies came out of their houses ហើយស្ត្រីទាំងអស់គេបានចេញមកពីផ្ទះ and they were singing and dancing. ហើយពួកគាត់កំពុងតែច្រៀងហើយនឹងរាំ And you know what they were singing? បងប្អូនមានដឹងទេថាគេកំពុងច្រៀងបរោលគេ They were singing this. គេច្រៀងចេះបងប្អូន Look at that. push Okay, I read it. អើខ្ញុំអានបដ ாய் ចឹង Saul has killed 1,000 of his enemies, and David has killed 10,000 of his enemies. ព្រះបាទសូលបានប្រហារបានរាប់ពាន់នាក់រីឯលោកដេវីតបានប្រហាររាប់ម៉ឺននាក់ Saul has killed 1,000, សូលបាន David សម្លាប់1000នាក់ 10,000. ដេវីតបានសម្លាប់10000 100,000នាក់ And Saul and David were coming in ហើយ full of សូលហើយដេ blood. វីតគាត់ចេញមកដោយពោពេញដោយលោហិតឈាមច្រើនណា And then Saul listened a little bit closer. ហើយសូលស្ដាប់សំឡេងច្រៀងនឹងកាន់តែជិតឡើង And then he said to himself, គាត់បាននិយាយទៅខ្លួនឯងចេះ the women say that David killed 10,000, but they also say that I only killed thousands. ស្ត្រីទាំងនោះនិយាយថាដេវីតបានសម្លាប់បរិសរាប់ម៉ឺននាក់ប៉ុន្តែពួកគេក៏និយាយថាខ្ញុំសម្លាប់តែរាប់ពាន់នាក់ Perhaps they want David to be the king. ប្រហែលជាពួកគេចង់ឲ្យដេវីតធ្វើជាស្ដេចរបស់ពួកគេហើយទៅ You see what's happening? បងប្អូនឃើញទេឃើញកលៈទេសៈនឹងកើតឡើងទេ He's comparing. គាត់ចាប់ផ្ដើមប្រៀបធៀប Saul had bad thoughts about David. សូលមានគំនិតអាក្រក់ទៅលើដេវីត Before they were best friends, មុនដំបូងពួកគាត់ជាមិត្តជិតស្និទ្ធ but because of the ladies, ប៉ុន្តែដោយសារតែស្ត្រីបានច្រៀងបរោនោះ because of what they sang, ពីព្រោះថាអ្វីដែលគាត់បាននិយាយ he started to have bad thoughts about his friend. គាត់ចាប់ផ្ដើមមានគំនិតអាក្រក់ទៅលើមិត្តភក្តិរបស់គាត់ And from that day on, ចាប់ផ្ដើមពីថ្ងៃនោះមក he watched David ចាប់ផ្ដើ very ម carefully. តែងតែប្រយ័ត្នជាមួយនឹងដេវីតណា I watch exactly what he's doing. What is he posting ខ្ញុំត្រូវ today? តែប្រយ័ត្នជាមួយនឹងអ្វីដែលគាត់ធ្វើតើគាត់ How បង្ហោះ many រូបភាព likes does he have today? រូបភាពដែលគាត់បង្ហោះនឹងប្រមាណចូលចិត្តហើយ How many followers? No. អូមានអ្នក More follow than ប្រ me. មាណនេះអូច្រើនជាងខ្ញុំណា Who is? Have you ever checked who is following somebody? តើបងប្អូនធ្លាប់ពិនិត្យមើលទៅ account គេហើយពិនិត្យមើលថាប្រមាណអ្នកមានម្នាក់នឹងមាន follow ប្រមាណនេះអី Who are the friends of my friend? តើទាំងអស់នឹងធ្លាប់មិត្តភក្តិរបស់ខ្ញុំប្រមាណនេះហើយបងប្អូនធ្លាប់ទៅមើល account គេអញ្ចឹងហ៎ Saul was doing that. សូលនៅក្នុងកលៈទេសៈហ្នឹងឧបមាដូចជាឥឡូវអញ្ចឹងគាត់ប្រមាណអញ្ចឹង We don't do that. ប៉ុន្តែយើងអត់ធ្វើអញ្ចឹងទេ The next day, an evil spirit came into Saul. នៅថ្ងៃបន្ទាប់វិញ្ញាណអាក្រក់បានចូលមកកាន់ស្ដេចសូល David was playing music in the place where the king was. អញ្ចឹងដេវីតបានកំពុងតែលេងតន្ត្រីនៅក្នុងកន្លែងដែលជាតំបន់ដែលស្ដេចកំពុងនៅហ្នឹង Saul was watching him. សូលបានសម្លឹងមើលគាត់ He got so angry. ហើយគាត់ខឹងមែនទែន He took a spear ហើយគាត់បានយករំពេង and he threw a spear at David. គប់ទៅកាន់ដេវីត Wanted to kill him. ចង់សម្លាប់ដេវីត Even a king, ទោះបីគាត់ក្នុងនាមជាស្ដេច the first and only king, គឺជាស្ដេចជំនាន់ដំបូងបង្អស់នៃជនជាតិអ៊ីស្រាអែល gets sucked in to comparison. ដែលគាត់ធ្លាក់ក្នុងអន្លង់នៃការប្រៀបធៀប He was the king. គាត់ជាស្ដេច He can do whatever he គាត់អាច wants. មានអំណាចធ្វើអ្វីដែលគាត់អាចធ្វើបាន He's in charge of a nation. គាត់គ្រប់គ្រងសញ្ជាតិទាំងមូល But he got sucked in ប៉ុន្តែស្រាប់តែគាត់ធ្លាក់ចូលក្នុងកន្លែងហ្នឹង into the comparison ទៅកន្ game. លែងដែលក្នុងការប្រៀបធៀបហ្នឹង How easily does it happen with us? តើសំណួរសួរថាវាអាចជាមានភាពងាយស្រួលយ៉ាងណាសម្រាប់ជីវិតយើងវិញ And it happened ហើយបានកើតឡើង because of the ladies. ដោយសារតែស្ត្រី
Wait. ចាំតិចបងប្អូនកុំតន់ច្រឡំណា I want to take this opportunity to talk to the ladies. អញ្ចឹងខ្ញុំចង់យកឱកាសនេះដើម្បីចង់និយាយទៅកាន់បងប្អូនដែលជាស្ត្រីបន្តិច When you criticize the performance of a man, ឧទាហរណ៍ថាបើសិនជាបងប្អូនចាប់ផ្ដើមធ្វើការរិះគន់អំពីដំណើររិះគន់អំពីបុរសអ្វីមួយ the man cannot handle it well. បុរសគាត់នឹងអាចគ្រប់គ្រងបានល្អឯក្នុងកលៈទេសៈហ្នឹង Avoid criticizing the performance of a man. អញ្ចឹងចូលបានព្យាយាមកិច្ចធ្វើការរិះគន់អំពីបុរសម្នាក់ហ្នឹង When my wife says to me, នៅពេលដែលឧទាហរណ៍ប្រពន្ធខ្ញុំនិយាយមកកាន់ខ្ញុំ you can't do that, អ្នកអាចធ្វើបាន you did that bad, ទោះបីជាធ្វើមិនល្អ it hurts me. ប៉ុន្តែវាឲ្យធ្វើឲ្យខ្ញុំឈឺចាប់ពេលខ្លះ Because I'm a man. ពីព្រោះថាតើណាជាបុរសអញ្ចឹងហើយ I want to be strong. ខ្ញុំចង់ខ្លាចជាម្នាក់ដែលខ្លាំងណាមើលទៅ I want to know that I can do it. ខ្ញុំចង់ដឹងខ្ញុំចង់លើកថាខ្ញុំអាចធ្វើបាន So ladies, ដូច្នេះបងប្អូនដែលជាស្ត្រី don't criticize the performance of a man. អញ្ចឹងកុំធ្វើការរិះគន់អំពីអ្វីមួយដែលបុរសបានធ្វើ It does not end well. ថាជារឿងហ្នឹងមិនបញ្ចប់ល្អនោះទេ But I want to talk to the men as well. ដូចគ្នាផងដែរខ្ញុំចង់និយាយទៅកាន់បុរសយើង So men, បងប្អូនជាបុរសអើយ women are very sensitive បងប្អូននារីពួកគាត់បើពាក្យថា sensitive មានន័យថាពួកគាត់ឆាប់ប៉ះពាល់ផ្លូវអារម្មណ៍ណា when we talk about their beauty and their relationships. នៅពេលដែលយើងនិយាយអំពីភាពស្រស់ស្អាតរបស់ពួកគាត់ជាមួយនឹងទំនាក់ទំនងណា So men, បងប្អូនជាបុរស avoid សូមព្យាយាមកិច្ចពីកន្លែងចំណុចមួយ talking bad about a woman's beauty. ព្យាយាមកិច្ចពីពាក្យសម្ដីអវិជ្ជមានអំពីសម្រស់របស់នារី If you are smart, ទោះបីជាបើសិនជាបងប្អូនឆ្លាត you will always make a compliment. បងប្អូនតែងតែសូមចូលតែងតែសរសើរគាត់ Say how beautiful you are. និយាយទៅកាន់គាត់ថាអ្នកពិតជាស្រស់ស្អាតណាស់ And my wife is the most beautiful woman on the planet. សម្រាប់ប្រពន្ធរបស់ខ្ញុំគឺជាស្ត្រីដែលស្រស់ស្អាតបំផុតនៅលើពិភពលោកនេះ If I don't say it like that, បើខ្ញុំអត់និយាយប្រយោគហ្នឹងបងប្អូន comparison kills joy. បងប្អូនអើយការប្រៀបធៀបនឹងសម្លាប់សេចក្តីអំណរ David did not choose to compare. ដេវីតគាត់បានជ្រើសរើសក្នុងការប្រៀបធៀបទេ He continued to play his harp. គាត់នៅតែបន្តដើរតាមដួងចិត្តស្មោះត្រង់របស់គាត់ But Saul ប៉ុន្តែសូល started to compare ចាប់ផ្ដើមធ្វើការប្រៀបធៀប about something that he heard អំពីអ្វីមួយដែលគាត់បានឮ because of the ladies that were singing. ដោយសារតែនារីស្ត្រីទាំងអស់នោះគាត់បានច្រៀងបរោហ្នឹង But the problem were not the ladies. ប៉ុន្តែបញ្ហាបងប្អូនមិនមែនកើតឡើងដោយសារស្ត្រីហ្នឹងទេ It's his own តែ thoughts. ពិតដោយសារគំនិតផ្ទាល់ខ្លួនរបស់ His គាត់ thoughts. គាត់គំនិតរបស់គាត់ Oh, they want to make him king. អូគេចង់ឲ្យដេវីតខ្លាចជាស្ដេច They love him more than អូ me. គេស្រឡាញ់ដេវីតច្រើនជាងខ្ញុំហើយ They think he is better than គេ me. គិតថាម្នាក់ហ្នឹងប្រសើរជាងខ្ញុំហើយ His own thoughts. គំនិតផ្ទាល់ខ្លួនរបស់គាត់ All the ladies were proud of him. តែប៉ុន្តែនៅរាល់ស្ត្រីទាំងអស់គាត់បានមានអំណរអបអរជាមួយនឹងម្នាក់ហ្នឹងដេវីត Nobody ever sang a song to me that I killed thousands of my enemies. បងប្អូនអត់មានគេមកច្រៀងដាក់ខ្ញុំថាខ្ញុំអាចសម្លាប់ If you- ទាហានរាប់រយនាក់រាប់ពាន់នាក់ទេ If you sing the song, it's good for me. Even if Dara killed 10,000, it's okay. ទោះបីជាបើបងប្អូនច្រៀងខ្ញុំឧទាហរណ៍ខ្ញុំជាកលៈទេសៈសូក៏ដោយប៉ុន្តែខ្ញុំក៏អត់បញ្ហាទោះបីជាតារាសម្លាប់មនុស្សច្រើនជាងខ្ញុំក៏ដោយ Saul became jealous. សូលគាត់មានការច្រណែន Comparison separates. អញ្ចឹងការប្រៀបធៀបធ្វើឲ្យមានការបាក់បែក They had a relationship before, ពួកគាត់មានទំនាក់ទំនងពីមុនរវាងសូលហើយនិងដាវីត and suddenly they are not friends anymore. ហើយបន្ទាប់មកទៀតគាត់អត់ជាមិត្តភក្តិទៀតទេ Saul tried to kill him. សូលចាប់ផ្ដើមចង់សម្លាប់គាត់ Comparisons weakens us. អញ្ចឹងការប្រៀបធៀបធ្វើឲ្យយើងទន់ខ្សោយ Instead of fighting together, អញ្ចឹងជំនួសពីការប្រយុទ្ធតយុទ្ធជាមួយនឹងគ្នា started to fight each other. គេចាប់ផ្ដើមប្រយុទ្ធគ្នាឯងទៅវិញ They were successful when they were side by side, នៅពួកគេទទួលបានជោគជ័យនៅពេលដែលពួកគេគៀកស្វាគ្នា but suddenly ប៉ុន្តែមួយ they រំពេចនោះ start to fight each គេចាប់ other ផ្ដើមប្រយុទ្ធតបជាមួយនឹងគ្នាទៅវិញ because comparison ពីព្រោះថាការប្រៀបធៀប
changes our focus. ផ្លាស់ប្រែការផ្ដោតអារម្មណ៍របស់យើង It changes our focus. ផ្ដោតអារម្មណ៍គឺផ្លាស់ប្រែការផ្ដោតអារម្មណ៍ This is what the devil wants. នេះហើយវិញ្ញាណអាក្រក់ចង់បាន He wants to change our focus. អញ្ចឹងវាចង់ផ្លាស់ប្រែការផ្ដោតអារម្មណ៍របស់យើង One time we want to do the right thing. មាន sorry say that again We want to do the right thing. ពេលមួយយើងចង់ធ្វើអ្វីមួយដែលត្រឹមត្រូវ And the devil wants to change just a little bit. ប៉ុន្តែវិញ្ញាណអាក្រក់ចង់ផ្លាស់ប្ដូរចាប់ផ្ដើមពីបន្តិច Not all the way មិន here, មែន100%ភ្លាមនោះទេ but just a little bit. វានឹងចាប់ផ្ដើមផ្លាស់ប្ដូរបន្តិចម្ដង And we compromise. ហើយយើងចាប់ផ្ដើម compare or compromise Because the devil loves to take us away from the good. យើងចាប់ផ្ដើមធ្វើការប្រៀបធៀបនឹងពីព្រោះថាវិញ្ញាណអាក្រក់ព្យាយាមដកនៅអ្វីដែលសេចក្តីល្អរបស់យើងចេញ Wants to distract us. ចង់រំខានយើង This was like this from the beginning. អញ្ចឹងចាប់ផ្ដើមការទាំងអស់នោះបានកើតឡើងតាំងពីដើមដំបូងបងប្អូន When the first man and woman lived, the first man and woman in the Garden of Eden, នៅពេលដែលបរោះដំបូងស្ត្រីដំបូងដែលបានកើតឡើងនៅសួនច្បារអេដែន they had a perfect life. ពួកគាត់មានជីវិតយ៉ាងល្អឥតខ្ចោះ But then the devil came ប៉ុន្តែបន្ទាប់មកទៀតវិញ្ញាណអាក្រក់បានចូលមកដល់ like a snake, ដូចជាសត្វពស់ tricking them. ព្យាយាមបោកបញ្ឆោតគាត់ Are you not like God? តែនេះអត់ចូលចិត្តព្រះទេ I think God wants to keep you small. ខ្ញុំគិតថាព្រះចង់ឲ្យអ្នកនៅតែទូចដដែល If you eat from that fruit, But you will be like បរិភោគ God. ផ្លែឈើនឹងអ្នកនឹងខ្លាចដូចជាព្រះ And they were thinking, ហើយពួកគាត់ចាប់ផ្ដើមគិតណា comparing. ចាប់ផ្ដើមប្រៀបធៀប I want to be like អូ God. ខ្ញុំចង់ខ្លាចដូចជាព្រះ So they took ដូច្ the នេះបាន fruit គេចាប់ផ្ដើមបេះផ្លែឈើនឹង because they started to compare. ពីព្រោះពួកគាត់ចាប់ផ្ដើមធ្វើការប្រៀបធៀប They wanted to be like God. គេចង់ខ្លាចដូចជាព្រះជាម្ចាស់ We read that Saul always carried a spear from that day on. អញ្ចឹងយើងអាចអានឃើញថាសូលតែងតែជាប់ជាមួយនឹងលំពេងនឹងចាប់ផ្ដើមពីថ្ងៃហ្នឹង He even took the spear when he went to sleep. គាត់សម្បីតែយកលំពេងទៅកាន់នៅជាប់នៅពេលដែលគាត់កំពុងតែផ្ទុំក៏ដោយ He took the spear when he went to the toilet. នៅពេលដែលអុកថានៅក្នុងប្រគុណក៏គាត់កាន់តាមដែរ He always had the spear with him ទាំងគាត់តែងតែមានលំពេងនឹងនៅជាប់គាត់ because he did not want to miss one opportunity ពីព្រោះតែគាត់អត់ចង់បាត់បង់ឱកាសមួយណាមួយឡើយ to kill David. ដើម្បីសម្លាប់ដេវីត The spear is hate. អញ្ចឹងលំពេងនោះតំណាងឲ្យភាពស្អប់ខ្ពើម When we hold on to hate, នៅពេលដែលយើងនៅជាប់ជាមួយនឹងសេចក្តីស្អប់នឹង let me quickly go back to Facebook. សូមឲ្យខ្ញុំត្រឡប់ទៅការដែលយើងបាននិយាយអំពី Facebook បន្តិច Maybe ប្រហែលជា you are friends. You are friends with someone ប្រហែលជាបងប្អូនមានមិត្តភ័ក្តិនៅក្នុង Facebook ជាមួយនរណាម្នាក់ that actually you don't like. តាមពិតទៅម្នាក់នឹងយើងអត់ចូលចិត្ត Actually, you don't like them so much អត់ចូលចិត្តគាត់ខ្លាំងមែនតើ that you are interested in what they're doing now. ហើយយើងតែងតែចាប់អារម្មណ៍នៅអ្វីដែលគេកំពុងតែធ្វើឥឡូវហ្នឹងទៀត Because you want to think of how bad they are, ព្រោះយើងចាប់ផ្ដើមចង់គិតថាតើពួកគេនឹងធ្វើការអាក្រក់ប៉ុណ្ណា of what they can have, តើគេអាចមានអ្វី and you are jealous. ហើយចាប់ផ្ដើមធ្វើការ But you cannot unfriend them. ប៉ុន្តែយើងអត់អាច unfriend គាត់ទេយើងអត់អាចបោះបង់ friend នៅក្នុង Facebook គាត់ You're holding on to that ហើយយើង spear, នៅតែកាន់ជាប់ជាមួយនឹងពេងហ្នឹង finding the next opportunity to kill. ព្យាយាមយកឱកាសក្រោយដើម្បីបំបាក់គាត់ហ្នឹង You know what I mean? បងប្អូនយល់នៅអ្វីដែលខ្ញុំឧទាហរណ៍ទេ I am one of them. ខ្ញុំធ្លាប់ជាម្នាក់បែបហ្នឹង I have people ខ្ញុំមានមនុស្ស that I did not want to delete. ដែលខ្ញុំអត់ចង់សម្បីទៅលុបគាត់ចេញពី account ហ្នឹង I did not want to unfollow ខ្ញុំអត់ចង់ unfollow friend ជាមួយនឹងគាត់ because sometimes I enjoyed the anger. ពីព្រោះតែពេលខ្លះខ្ញុំមានអំណរខ្លួនឯងមែនទែនជាមួយនឹងកំហឹងរបស់ខ្ញុំ I had somebody to look down on. ខ្ញុំមាននរណាម្នាក់ដែលខ្ញុំចង់មើលងាយតែមើលងាយគាត់ But this is not the way of God. ប៉ុន្តែនេះមិនមែនជាផ្លូវរបស់ព្រះអង្គទេ Because comparison can lead to very bad things. ពីព្រោះថាការប្រៀបធៀបនឹងទៅដល់កន្លែងមួយដែលអាក្រក់ It can open the door for evil spirits. យើងនឹងអាចបើកទ្វារនៃវិញ្ញាណអាក្រក់ចូលមកកាន់ជីវិតយើង Jealousy can open that door ភាពច្រណែនក៏អាចបើកទ្វារនឹងមកដែរ because your thoughts, ព្រោះដោយសារគំនិតយើង and that's when spirits, bad spirits, can come into you. ដូច្នេះហើយនេះហើយគឺជាអាចជាលំពេងដ៏អាក្រក់មួយអាចចូលមកកាន់ជីវិតយើង
And then you cannot control it anymore. ហើយយើងចាប់ផ្ដើមអាចគ្រប់គ្រងបានទៀតទេ And the only way you can ហើយមានផ្លូវ Be មួយ free. ដែលបងប្អូនអាចមានសេរីភាព is when Jesus sets you free. នៅពេលដែលព្រះយេស៊ូវដល់ឲ្យបងប្អូនមានសេរីភាព He will take the spirit out of you. ព្រះអង្គនឹងយកលំពេងនឹងចេញពីជីវិតយើង But you have to come and say, God, help me. តែបងប្អូនត្រូវការចូលទៅកាន់ព្រះអង្គឲ្យព្រះអង្គជួយជីវិត This យើង is controlling me. ព្រះអង្គឲ្យសំគ្រប់គ្រងខ្ញុំ I want to let go. ខ្ញុំចង់បោះបង់លំពេងនឹងចោល Comparison ការប្រៀបធៀប turns a king ផ្លាស់ប្រែពីជាស្ដេច into a killer ទៅកាន់អ្នកដែលសម្លាប់គេ and killer of his friend ហើយសម្លាប់មិត្តភក្តិខ្លួនឯង and killer of the nation, Hay a hero of the nation. សម្លាប់អ្នកចម្បាំងឬក៏វីរៈបុរសសញ្ជាតិនឹង Saul was older than David, អញ្ចឹងសូលគាត់មានអាយុច្រើនជាងដេវីតមែន but he was not more mature. ប៉ុន្តែគាត់អត់សូវមានភាពចាស់ទុំ Saul was the king, សូលធ្លាប់ជាស្ដេច but on the inside, ប៉ុន្តែនៅខាងក្នុង he was insecure. គាត់អត់មានទំនុកចិត្ត Not all comparison is bad. បងប្អូនហើយមិនមែនការប្រៀបធៀបទាំងអស់គឺសុទ្ធតែអាក្រក់ទាំងអស់ទេ Look to your neighbor and say, whew, okay. បងប្អូនមើលទៅកាន់គ្នាទៅវិញទៅមកនិយាយថា Not all is bad. និយាយទៅកាន់ថាមិនអ្វីគ្រប់យ៉ាងមិនអាក្រក់ទាំងអស់នោះទេ Okay, I've been going on to explain to you how bad it is. ហើយខ្ញុំនឹង But បញ្យល់បងប្អូនថាវានឹងយ៉ាងម៉េចវិញ God gave us the ability to compare. អញ្ចឹងព្រះជាម្ចាស់បានផ្ដល់ឱកាសយើងក្នុងការប្រៀបធៀប Not all is bad. ប៉ុន្តែមិនមែនគ្រប់យ៉ាងគឺអាក្រក់ទេណា You know, I actually enjoy to live in Cambodia. បងប្អូនហើយខ្ញុំតែពិតទៅខ្ញុំពិតជាសប្បាយចិត្តមែនទែនរស់នៅក្នុងប្រទេសកម្ពុជា I love the palm trees and the blue sky. ហើយខ្ញុំចូលចិត្តដើមត្នោតហើយមេឃពណ៌ខៀវស្ងាត់ I love the warm weather. ហើយខ្ញុំចូលចិត្តអាកាសធាតុដែលមានភាពកក់ក្ដៅ I love how the people look. ខ្ញុំចូលចិត្តប្រជាជនកម្ពុជាមានរូបរាងយ៉ាងម៉េចអញ្ចេះ That's why even living in Switzerland, ដូច្នេះហើយបានជាដូចថារស់នៅក្នុងប្រទេសស្វីស I married one Cambodian. ខ្ញុំបានរៀបការជាមួយនឹងប្រពន្ធខ្ញុំជាជនជាតិខ្មែរ I love to live here ខ្ញុំស្រឡាញ់ក្នុងការរស់នៅប្រទេសកម្ពុជា more than in Switzerland. ច្រើនជាងនៅប្រទេសស្វីសទៀតឥឡូវហ្នឹង Another thing is that មួយទៀតអញ្ចេះបងប្អូន you don't have traffic in Siem Reap. បងប្អូនហើយនៅសៀមរាបយើងអត់ស្ទះចរាចរណ៍ទេ If you go to the city at 5 or 6 o'clock, បើសិនជាបងប្អូនទៅទីក្រុងនៅក្នុងក្រុងម៉ោង5ឬម៉ោង6ល្ងាចអី you see a lot of cars and tuk-tuks and motors on the street. បងប្អូនប្រកាសជាឃើញម៉ូតូឡានឬក៏តុកអីនៅតាមផ្លូវ But that's not traffic. ប៉ុន្តែអត់ស្ទះទេ In Switzerland, ប៉ុន្តែនៅស្វីសហ៎បង if you go at 6 o'clock to the city, បើសិនជាបងប្អូនទៅទីក្រុងនៅម៉ោង6 takes you 1 hour, វាអាចចំណាយពេល1ម៉ោង and you stand still ហើយបងប្អូននៅមួយកន្លែង and you wait, ហើយចាំ and then you move. ទៅមុខបានបន្តិច You stand still ចាំទៀតដែរ because there's a tunnel ពីព្រោះថាវាទៅដូចជាប្រព័ន្ធលូអញ្ចឹងអាស្ទះហ្នឹង that is not made for so many cars. ដែលបង្កើតមកសម្រាប់រថយន្តច្រើនដើម្បីបើក I love the traffic in Siem Reap. ខ្ញុំចូលចិត្តចរាចរណ៍នៅសៀមរាប I never stand still. ខ្ញុំអត់ដែរនៅមួយកន្លែងទេ Always move a little bit, តែងតែទៅមុខ especially with the motorbike. ជាពិសេសជាមួយម៉ូតូ The only one that stops me is the policeman. មានម្នាក់ដែលអាចបញ្ឈប់ខ្ញុំបានគឺប៉ូលីស He goes like this. ចេញចេះ I drive by, give him a high five. ហើយ ស្មានតែគាត់ឲ្យ high five ខ្ញុំទៅ high five គាត់ដែរ No, never. មែនទេនិយាយលេងណា Also, I love to live in Cambodia because we can worship God freely here. ដូច្នេះផងដែរខ្ញុំចូលចិត្តរស់នៅប្រទេសកម្ពុជាដោយសារយើងថ្វាយបង្គំព្រះអង្គដោយមានសេរីភាព Not the same in Laos. មិនមែនដូចគ្នាដូចនៅប្រទេសឡាវទេបងប្អូន They cannot gather like this and worship គេអាចជួប Jesus. ជុំគ្នាអញ្ចេះនៅថ្ងៃអាទិត្យដើម្បីថ្វាយបង្គំព្រះអង្គបានទេ The government will come and put you in អញ្ចឹង jail. ខាងរដ្ឋគេនឹងមកហើយនឹងបញ្ឈប់យើងឬក៏ចាប់យើងដាក់គុកទៀត But here I can walk through Siem Reap and say, I love Jesus. ប៉ុន្តែនៅទីនេះខ្ញុំអាចដើរកាត់ប្រទេសខេត្តសៀមរាបទៅមួយខ្ញុំនិយាយថាខ្ញុំស្រឡាញ់ព្រះយេស៊ូវ I can come and worship. ខ្ញុំអាចមកហើយថ្វាយបង្គំព្រះអង្គ You know, the life before Jesus, អញ្ចឹងបងប្អូនហើយជីវិតមុនពេលព្រះយេស៊ូវ before I know មុន Jesus, ពេលស្គាល់ព្រះយេស៊ូវ and the life now ហើយជីវិតឥឡូវហ្នឹង with Jesus, ជាមួយព្រះយេស៊ូវគ្រីស្ទ I love to compare. ពេលខ្ញុំចូលចិត្តប្រៀបធៀបដូចគ្នា Comparing is good កុំព្រោះថាប្រៀបធៀបពេលខ្លះល្អ because I know where I come from. ព្រោះថាខ្ញុំដឹងថាខ្ញុំចាប់ផ្ដើមពីកន្លែងណាមក I love to compare the moment when I committed a sin
អញ្ចឹងខ្ញុំចូលចិត្តប្រៀបធៀបចាប់ផ្ដើមប្រៀបធៀបនៅពេលដែលខ្ញុំបង្កើតធ្វើអំពើបាបអ្វីមួយ to the moment where I feel the forgiveness of ទៅ Jesus. កាន់ខណៈពេលដែលខ្ញុំមានអារម្មណ៍ទទួលបានការសង្គ្រោះអត់ទោសពីព្រះយេស៊ូវ Some comparing is good. ការប្រៀបធៀបខ្លះល្អបងប្អូន Comparing will never end. អញ្ចឹងប្រៀបធៀបនៅក្នុងជីវិតនេះនឹងមិនដែលបញ្ចប់ទេ But how do we live healthy? ប៉ុន្តែសំណួរសួរថាតើយើងអាចរស់នៅដ៏ល្អក្នុងការប្រើប្រាស់វាយ៉ាងម៉េច The Bible says ក្នុង this. គម្ពីរបានចែងបែបនេះ If you are with someone who is happy, you be happy also. ចូលអស់សប្បាយជាមួយអស់អ្នកដែលអស់សប្បាយ And if you are with somebody that's sad, you also be sad. ចូលយំសោកជាមួយអស់អ្នកដែលយំសោក Check yourself សូមពិនិត្យមើលខ្លួនឯង when you scroll your Facebook. នៅពេលដែលយើងកំពុងតែFacebook របស់យើង Can you be happy with the one that has more than you? តើបងប្អូនអាចសប្បាយចិត្តជាមួយនឹងម្នាក់ដែលយើងអស់ឃើញថាគេមានចំនួនច្រើនជាងយើង Can you send somebody a text and say, hey, I love to see you on holidays, you deserve it? តែយើងអាចផ្ញើជាសារទៅកាន់ម្នាក់នឹងថាខ្ញុំសប្បាយចិត្តមែនទែនដែលអ្នកមានវិស្សមកម្មហើយអ្នកជាស័ក្តិសមទទួលបានវិស្សមកម្មហ្នឹង Your coffee looks so អូ beautiful. កាហ្វេរបស់អ្នកមើលទៅឆ្ងាញ់មែនទែន It looks so brown like the last one you posted. បាទវាមើលទៅរៀងប្រផេះដូចជារូបមុនដែលអ្នកបានផុសមែន I enjoy seeing you every day with the new ខ្ញុំ coffee. ខ្ញុំពិតជារីករាយមែនទែនដែលតែងតែឃើញអ្នកបង្ហោះរូបកាហ្វេជារៀងរាល់ថ្ងៃ Can you be sad with the people that are sad? តើបងប្អូនអាចមានការសោកស្ដាយឬក៏ពិបាកចិត្តជាមួយនឹងម្នាក់ដែលគាត់កំពុងតែពិបាកចិត្ត When you see something នៅពេលដែលបងប្អូនឃើញព័ត៌មានអ្វីមួយ and you say, okay, I will take time and I will call. ដែលយើងឃើញហើយយើងថាអូខេខ្ញុំចំណាយពេលទេទៅកាន់ម្នាក់ហ្នឹង I hear you're going through a difficult ខ្ញុំ time. បានស្ដាប់ឮថាខ្ញុំបានឃើញថាអ្នកឆ្លងកាត់ពេលវេលាលំបាកមែនទែន I will pray with you. ខ្ញុំនឹងអធិដ្ឋានជាមួយនឹងអ្នក The Bible says, ក្នុងគម្ពីរបានចែងបែបនេះ if God gives a lot to somebody, he will want a lot back in return, and God will want more from the person whom he has given authority over much more. ផ្ទុយទៅវិញអ្នកបម្រើណាមិនស្គាល់ចិត្តម្ចាស់របស់ខ្លួនហើយប្រព្រឹត្តខុសឆ្គងសមនឹងទទួលទោសអ្នកបម្រើនោះនឹងត្រូវរំពាត់តែបន្តិចទេបើគេឲ្យអ្វីច្រើនទៅនរណាគេនឹងទាអ្នកនោះវិញច្រើនដែរបើគេផ្ទុកដាក់កិច្ចការច្រើនដល់អ្នកណាគេនឹងទាពីអ្នកនោះវិញរឹងតឹងតែច្រើនថែមទៀត If somebody has more than you, បើសិនជានរណាម្នាក់មានច្រើនជាងយើង he has a more responsibility. គាត់មានទំនួលខុសត្រូវច្រើនជាងយើង If somebody is the boss, បើសិនជានរណាម្នាក់ដែលគាត់ជាចៅហ្វាយនេះ God will expect more from him. ចឹងព្រះអង្គនឹងរំពឹងទុកថាគាត់នឹងចម្រើនបានច្រើនថែមទៀត The one who has given more, ម្នាក់ដែលគាត់ផ្ដល់ឲ្យកាន់ច្រើនថែមទៀត enjoy that he has more. ហើយពួកគាត់មានអំណររីករាយនៅអ្វីដែលគាត់នឹងអាចទទួលបានបន្ថែមទៀតច្រើនដូចគ្នា But you be responsible for what you have. ប៉ុន្តែបងប្អូនត្រូវតែមានទំនួលខុសត្រូវនៅអ្វីដែលបងប្អូនមាន So I have an action step. អញ្ចឹងខ្ញុំមានជំហានដែលយើងនឹងអនុវត្តជាមួយគ្នា Unfollow people on Facebook to guard your heart. យើងអាច unfollow បើន័យថាយើងអាច unfriend Unfriend. បាទ unfriend មិត្តភ័ក្តិមួយដែលនៅក្នុង Facebook ហើយដើម្បីការពារខ្លួនឯង On all ក្នុងចិត្តខ្លួន social ឯង media. នៅក្នុងប្រព័ន្ធអ៊ីនធឺណិតផ្សេងៗក៏ដោយ If you feel like this person is not good, it makes you jealous. អញ្ចឹងបើយើងគិតថាម្នាក់នឹងធ្វើឲ្យយើងអារម្មណ៍អត់ល្អឬក៏ធ្វើឲ្យយើងច្នៃន Quickly click and បាទចូលទៅកាន់កន្លែងចំណុចហ្នឹង click unfollow ទៅ guard your heart. គឺដើម្បីការពារដួងចិត្តយើង Guard your heart. ការពារដួងចិត្តយើង Because this will direct your life. ពីព្រោះថាដួងចិត្តនឹងហើយដែលនឹងដឹកនាំជីវិតយើងនោះ You are unique. បងប្អូនម្នាក់គឺពិសេស You don't need to compare. បងប្អូនមិនចាំបាច់ប្រៀបធៀបជាមួយនឹងអ្នកដទៃទេ You are loved. បងប្អូនទទួលបានសេចក្តីស្រឡាញ់ You are chosen បង by ប្អូនត្រូវបាន God. ជ្រើសរើសដោយព្រះជាម្ចាស់ And Jesus gave his life so you can have life. ព្រះយេស៊ូវទ្រង់បានលះប្រជញ្ញរបស់ផងព្រះអង្គដើម្បីឲ្យបងប្អូនមានជីវិតរស់នៅសប្តាហ៍ថ្ងៃ And I want you to think like this. ខ្ញុំចង់ឲ្យបងប្អូនបានគិតបែបនេះ I am loved. ខ្ញុំទទួលបានសេចក្តីស្រឡាញ់ I am chosen. ខ្ញុំត្រូវគេជ្រើសរើស
God has given His Son, Jesus, ព្រះជាម្ចាស់បានប្រទានព្រះជាបុត្រាព្រះអង្គគឺព្រះយេស៊ូវ so គ្រីស្ទ I can have life. ដែលខ្ញុំនឹងអាចមានជីវិត A life that gives life, គឺជីវិតដែលផ្ដល់ជីវិតទៅកាន់អ្នកដទៃទៀត that can bless other ដែល people. ការប្រទានពរទៅកាន់អ្នកដទៃទៀត Not a life that compares, មិនមែនជាជីវិតដែលធ្វើការប្រៀបធៀប but the life that is a joy. ប៉ុន្តែគឺជាជីវិតដែលពោរពេញដោយសេចក្តីអំណរ I hope this message has inspired you and you become more powerful through the characters that inspire us from the Bible, but also to apply it into your own life. I pray that you will have a great and powerful week, and also don't forget to subscribe and click the little bell button that will remind you of next week's message. Have a good week.